បាទគម្ពីរយូហានជំពូក20ខ29ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាថូម៉ាអើយអ្នកជឿដោយព្រោះបានឃើញខ្ញុំទេតើមានពោះហើយអ្នកណាដែលជឿឥតឃើញសោះបទគម្ពីរនេះឲ្យយើងបានគិតពីសេចក្តីអង្គបាំងនៅក្នុងការសង្កត់របស់ផងព្រះអង្គគឺការសង្កត់នេះជាការសង្កត់មួយតាមបទទំនីដែលហោរាបានទុតិយហើយក៏ត្រូវបានសម្រេចនៅផែនការដែលព្រះបានតម្រូវឲ្យព្រះម្ចាស់យាងមកក្នុងលោកីនេះដោយរូបអង្គព្រះអង្គផ្ទាល់ក្នុងបទគម្ពីរបានបង្ហាត់បង្រៀនឲ្យយើងឃើញថាថូម៉ាសជាសិស្សព្រះអង្គម្ចាស់ព្រះយេស៊ូវថូម៉ាសបានដើរជាមួយព្រះអង្គថូម៉ាសបាននៅជាមួយព្រះអង្គបានទទួលទានអាហារជាមួយព្រះអង្គហើយរៀនពីព្រះអង្គបញ្ជាក់ឲ្យយើងឃើញថាទំនាក់ទំនងភាពជិតដិតភាពស្និទ្ធស្នាលការដែលស្គាល់ព្រះយេស៊ូវនេះគឺជិតដិតបំផុតអាមែនពីព្រះរាល់ថ្ងៃជាមួយនឹងព្រះអង្គដូចជាឪពុកនិងកូនគឺស្គាល់គ្នាជាក់ច្បាស់ពិតប្រាកដតើអ្វីដែលសំខាន់នៅក្នុងព្រះបន្ទូលដែលព្រះម្ចាស់បើកសម្ដែងនៅពេលព្រឹកនេះការនេះគឺសម្រាប់តាមបទគម្ពីរហើយសម្រាប់អស់អ្នកជឿព្រះយេស៊ូវដែលមិនបានឃើញអង្គរបស់ព្រះអង្គដូចជាថូម៉ាសចំណុចសំខាន់នៅក្នុងព្រះបន្ទូលនេះព្រោះមានហេតុជាច្រើនដែលកើតឡើងនៅក្នុងពេលបច្ចុប្បន្នសព្វថ្ងៃនេះដោយព្រោះមនុស្សពេលដែលឮដំណឹងល្អព្រះបាននិយាយឆ្លើយតបមកថាបើមិនបានឃើញព្រះអង្គខ្ញុំមិនជឿទេបទគម្ពីរបានសម្រេចរួចហើយតើយើងមានគំនិតដូចពាក្យដែលយើងឮនោះឬក៏យើងត្រូវមានគំនិតបែបយ៉ាងណានៅក្នុងសេចក្តីជំនឿដែលយើងជឿចំពោះព្រះព្រះព្រះបន្ទូលបានប្រាប់ថាមានពោហើយអ្នកណាដែលជឿអត់ឃើញសោះពេលដែលយើងមើលព្រះបន្ទូលគ្រាន់តែមើលអត់ចាប់អារម្មណ៍យើងអត់ដឹងថាសេចក្តីអង្គបាំងដែលព្រះម្ចាស់បានលាក់ទុកនៅក្នុងព្រះបន្ទូលនេះមានអត្ថន័យសំខាន់ដល់អ្នកដែលជឿអត់ឃើញព្រះម្ចាស់ដល់កម្រិតណានោះទេពេលដែលយើងត្រេះរិះហើយពិចារណាទៅយើងដឹងថាសេចក្តីលាក់កំបាំងនៅក្នុងព្រះបន្ទូលនេះគឺមានន័យទូលំទូលាយណាស់ចំពោះពលដែលព្រះនឹងឲ្យដល់អ្នកជឿចំពោះព្រះអង្គដូច្នោះព្រះបន្ទូលបាននិយាយថាមានពលហើយអ្នកណាដែលជឿអត់ឃើញសោះព្រះម្ចាស់សំដៅទៅលើអ្នកណាគ
ឺអ្នកដែលមិនបានឃើញព្រះអង្គដូចជាសិស្សរបស់ផងព្រះអង្គអ្នកដែលជឿតាមដំណឹងល្អតាមព្រះបន្ទូលនៃព្រះគឺសម្ដងមកលើយើងទាំងអស់គ្នាចំនួនយើងសប្ដាហ៍នេះហើយនឹងតទៅមុខទៀតដែលយើងមិនដែលបានឃើញព្រះអង្គដូចជាសិស្សរបស់ព្រះអង្គតែព្រះបន្ទូលបានប្រាប់ថាមានពរហើយសេចក្តីលាក់កំបាំងគឺជាប្រពរនៃព្រះចំពោះអ្នកដែលជឿអាចឃើញសោះប៉ុន្តែនៅក្នុងជំរៅអាកំបាំងនៃសេចក្តីជំនឿនេះមានការលាក់កំបាំងជាច្រើនដែលយើងយល់មិនដល់ពីពាក្យថាជឿជឿព្រះគឺជាជំរៅមួយដែលឲ្យយើងឆ្ពោះទៅរកភាពដែលអស់ពីចម្រៅចិត្តបើកណាយើងជឿមិនអស់ពីចម្រៅចិត្តទេព្រះពរនៃព្រះក៏មិនបានមកដល់យើងដល់កម្រិតនោះដែរហើយពាក្យថាព្រះពរនេះគឺជាការបង្រួមនៃទាំងអស់នៅក្នុងសេចក្តីល្អដែលព្រះបានប្រទានដល់មនុស្សលោកដូច្នេះយើងនឹងមើលតទៅទៀតហើយខ្ញុំនឹងសួរដល់បងប្អូនពេលដែលយើងបានមើលនៅក្នុងបទគម្ពីរនេះសួរថាតើចង់បានពរដែរឬទេខ្ញុំជឿថាចម្លើយបងប្អូនគឺដូចគ្នាបងប្អូននឹងដូចគ្នាពេលខ្ញុំសួរបងប្អូនដូច្នេះប៉ុន្តែអ្នកខ្លះចង់បានពរពីព្រះអង្គបានហើយក៏អត់ស្គាល់ថាជាពរពីព្រះដែរមែនទេខ្ញុំមិនមែននិយាយជាការទូទៅទេអ្នកខ្លះបានពោពីព្រះហើយអត់ដឹងថាជាពោរបស់ព្រះទេចង់បានទូលសូមដល់ព្រះអង្គដល់ព្រះអង្គអើយមកអត់ដឹងថាព្រះអង្គអើយថាជាកម្លាំងរបស់ខ្លួនឯងបងប្អូនហើយយើងពិចារណាទាំងអស់គ្នានៅក្នុងពេលថ្ងៃនេះតែបើយើងនិយាយសេចក្តីមួយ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 មកមុខមកមុខបងប្អូនចាប់បានហ៎បងប្អូនស្គាល់ច្រើនបើខ្ញុំសួរបងប្អូនថាចង់បានប្រាក់ដែរឬទេបងប្អូនឆ្លើយថាខ្ញុំចង់បានប្រាក់ហើយបងប្អូនអាចប្រាប់យើងយ៉ាងជាក់ច្បាស់ថានេះប្រាក់គឺពេកប៉ុន្តែដល់ពោព្រះឲ្យយើងអត់ដឹងទេលុះត្រាណាតែយើងមានទំនាក់ទំនងជាមួយនឹងព្រះអង្គទើបយើងដឹងថាខ្ញុំបានពោពីព្រះទោះបីជាខ្ញុំខំធ្វើការលំបាកលើហត់ដោយកម្លាំងខ្ញុំឯងប្រាក់ដែលខ្ញុំបានគឺជាពរមកអំពីព្រះមែនទេបងប្អូនណាព្រោះអ្វីពីព្រោះយើងមានទំនាក់ទំនងជាមួយនឹងព្រះអង្គគឺយើងសង្កេតចិត្តជឿព្រះអង្គម្ចាស់ដោយឥតពឹងនៅលើភ្នែករបស់យើងអត់ពឹងលើការមើលឃើញទេគឺយើងពឹងទៅតាមព្រះបន្ទូលដែលបានបើកសម្ដែងឡើងនេះហើយជាពោមួយធំដែលលក្ខណៈដែលយើងចាប់មិនបានយើងយល់មិនដល់យើងចេះតែនិយាយថាពោពោប៉ុន្តែអ្វីដែលយើងបានទទួលយើងថាអត់មានពោទៅវិញយើងថាជាកម្លាំងញើសរបស់យើងដែលយើងខំប្រឹងប៉ុន្តែពីក្រោយក្នុងការដែលយើងអាចធ្វើបាននោះគឺជាធម្មពលដែលព្រះបានជំរុញឲ្យយើងអាចទទួលយកការបានដូច្នេះយើងឃើញហើយពេលដែលខ្ញុំសួរបងប្អូនបងប្អូនទាំងអស់គ្នាចេះណាស់ហើយឆ្លាតណាស់
មែនទេបងប្អូនណាគឺយើងចេះយើងឆ្លាតយើងដឹងលក្ខណៈណាដែលល្អលក្ខណៈណាដែលមិនល្អហេតុអ្វីបានជាយើងចង់បានពោបើខ្ញុំសួរបងប្អូនជាលក្ខណៈមួយដូចឆោតដំងចង់ហេតុអ្វីបានជាយើងចង់បានពោយើងប្រាប់ពីមូលហេតុបានទេពីព្រោះពោគឺសំដៅទៅលើភាពអ្វីដែលល្អល្អសម្រាប់ជីវិតដែលយើងនឹងត្រូវទទួលដែលយើងនឹងត្រូវបានក្នុងការដែលយើងមានបំណងចង់បាននោះអត់មានសេចក្តីអាក្រក់មកប៉ះយើងទេគឺជាសេចក្តីល្អដែលព្រះបានប្រទានមកដែលធ្វើឲ្យចិត្តយើងមានអំណរធ្វើឲ្យចិត្តយើងមានសេចក្តីសប្បាយធ្វើឲ្យចិត្តយើងមានសេចក្តីរីករាយនៅក្នុងការដែលយើងមានបំណងចង់បានកិច្ចការទាំងអស់ឧទាហរណ៍ខ្ញុំរកការអត់បានធ្វើដល់ដាក់គ្រប់កន្លែងអត់មានគេហៅខ្ញុំក៏អតិថានរត់ជង្គង់ទៅរកព្រះស្រាប់តែគេហៅឲ្យខ្ញុំមានកិច្ចការងារធ្វើបងប្អូនខ្លះបានគិតថាអេមកពីខ្ញុំខំបានខ្ញុំបានមែនទេដល់ព្រះអង្គឲ្យពរមកយើងថាមកពីខ្លួនយើងខំទៅវិញដូច្នេះការមួយដែលខ្ញុំចង់ជួយកត្រាអារម្មណ៍បងវែងគំនិតបងប្អូនឲ្យចេះគិតពិចារណាក្នុងសេចក្តីជំនឿដែលយើងមានចំពោះព្រះគឺព្រះពិតជាផ្ដល់ព្រះពរដល់យើងដាច់ខាតទោះបីជាយើងមិនបានឃើញព្រះអង្គក៏ដោយទ្រង់យកប្រតិទុដាក់នឹងព្រះបន្ទូលរបស់ផងព្រះម្ចាស់ជាជាងអ្វីទាំងអស់ព្រះម្ចាស់បានឲ្យព្រះបន្ទូលរបស់ផងព្រះម្ចាស់ត្រឡប់ទៅព្រះអង្គវិញដោយអិតបានការនោះទេគឺឲ្យមានន័យសម្រាប់ជីវិតមនុស្សដូច្នេះបានជាព្រះម្ចាស់លើកព្រះបន្ទូលនេះខ្ពស់ជាងនាមរបស់ផងព្រះអង្គពីព្រោះព្រះបន្ទូលនេះអាចជួយមនុស្សលោកបានជួយឲ្យមនុស្សមានជ័យជំនះគ្រប់យ៉ាងបើយើងយល់ហើយអនុវត្តធ្វើតាមព្រះបន្ទូលដ៏មានប្រជាស្ដាននេះមានពោដោយព្រោះជឿឥតឃើញសោះគម្ពីរពេត្រុសជាជំនួយមួយសម្រាប់ឲ្យបងប្អូនគិតពិចារណាថែមទៀតពេត្រុសទី1ចំពោះ1ខ8បាននិយាយថាដែលអ្នករាល់គ្នាមិនបានឃើញទ្រង់ទេតែបានស្រឡាញ់ទ្រង់ហើយទោះបើនៅជន់ឥឡូវនេះអ្នករាល់គ្នានៅតែមិនឃើញទ្រង់ទៀតគង់តែមានចិត្តជឿដែរហើយក៏ត្រេកអរសាទរក្នុងទ្រង់ដោយសេចក្តីអំណរដ៏ប្រសើរដែលរកខ្លែងមិនបានជំរុញកម្លាំងចិត្តបងប្អូនមួយកម្រិតទៀតតែជាការពិបាកណាស់សម្រាប់មនុស្សតើមេដែលទេឬអីបងប្អូនមើលព្រះដំបងបាននិយាយថាมันបានឃើញទ្រង់ទេតែបានស្រឡាញ់ទ្រង់ចំពោះជីវិតមនុស្សបើយើងមិនបានឃើញតើបងប្អូនស្រឡាញ់កើតទេខ្ញុំសួរដល់បងប្អូនគ្រប់គ្នានៅអ្វីអ្វីដែលភ្នែកយើងមិនបានឃើញតើយើងស្រឡាញ់កើតដែរទេមិនកើតទេមែនទេបងប្អូនណាពិបាកណាស់បើបងប្អូនស្រឡាញ់អ្វីដែលអត់ឃើញនោះគឺជាការមួយដែលពិបាកសម្រាប់ជីវិតមនុស្ស
ប៉ុន្តែព្រះបន្ទូលបានលើកឡើងហើយសម្ដែងឲ្យយើងឃើញពីអត្តភាពមួយដែលធ្វើឲ្យយើងស្រឡាញ់ព្រះបានយើងទាំងអស់គ្នាអាចបានឃើញព្រះយេស៊ូវទេតែហេតុអ្វីបានជាចិត្តបងប្អូនស្រឡាញ់ដល់ព្រះអង្គបងប្អូនសួរចិត្តខ្លួនឯងមើលហេតុអ្វីបានជាខ្ញុំស្រឡាញ់ព្រះដែលខ្ញុំមើលព្រះអង្គអត់ឃើញសោះបងប្អូនហើយនេះហើយជាសេចក្តីមួយជាប្រជាស្ដាមួយជាការអស្ចារ្យមួយដែលព្រះបន្ទូលព្រះបានលើកឡើងហើយសម្ដែងពីភាពអស្ចារ្យនៅក្នុងសេចក្តីជំនឿដែលយើងគិតមិនដល់តែយើងរកចម្លើយអាចឆ្លើយបានទេហេតុអ្វីបានជាអ្នកស្រឡាញ់ព្រះដែលមើលមិនឃើញដូច្នេះពិបាកនឹងឆ្លើយណាស់បងប្អូនហើយប៉ុន្តែវិញ្ញាណយើងមានសេចក្តីព្រេកអស់វិញ្ញាណយើងមានសេចក្តីមួយដែលពុះកញ្ជ្រោលពីព្រោះអ្វីពីព្រោះវិញ្ញាណយើងមានទំនាក់ទំនងជាមួយនឹងព្រះដ៏ជាទូអង្គព្រះព្រះដែលមានគ្រប់អំណាចជាអំណាចលើអ្វីទាំងអស់ចាំហើយវិញ្ញាណយើងដឹងណាទោះបីជាមិនបានឃើញព្រះម្ចាស់នៅក្នុងលោកកាយនេះមែនតែវិញ្ញាណយើងដឹងថាថ្ងៃមួយនឹងជួបព្រះមុខទល់នឹងមុខឲ្យតែយើងរក្សាសេចក្តីជំនឿដែលមិនបានឃើញព្រះនេះឲ្យថិតថេរគង់វង្សរហូតដល់យើងចាកចេញពីលោកកាយនេះអាមែននេះជាពលមួយដែលធំពង្រឹងឲ្យសេចក្តីជំនឿរបស់បងប្អូនទាំងអស់បានឡើងមួយកម្រិតគឺជាចំនួនមួយដែលយើងពឹងទៅតាមព្រះបន្ទូលនៃព្រះយើងអត់ពឹងទៅលើភ្នែកក្នុងការដែលយើងមើលឃើញនៅលើលោកីយ៍នេះទេជាចម្លើយមួយដែលធ្វើឲ្យបងប្អូនទាំងអស់គ្នាបានសម្រេចនៅក្នុងព្រះបន្ទូលថ្ងៃនេះបងប្អូនឆ្លើយចិត្តខ្លួនឯងទេហើយបងប្អូនខ្ញុំស្រឡាញ់ព្រះយេស៊ូវដល់ម្ល៉េះបងប្អូនណាបងប្អូនសួរចាស់ចាស់ដែលគាត់ជឿចំពោះព្រះអង្គគាត់ស្រឡាញ់ព្រះខ្លាំងជាងយើងទៅទៀតមែនទេបងប្អូនគាត់ស្រឡាញ់ខ្លាំងណាស់គាត់ថាយកអ្វីមកព្រៀបទៀមក៏មិនស្មើដែរនៅពេលដែលយើងមិនទាន់ច្បាស់លាស់យើងមានការសរសើរនៅក្នុងការដែលយើងដឹងគុណដល់ឪពុកម្ដាយថាជាគុណមួយធំណាស់សម្រាប់យើងគឺពិតប្រាកដមែនប៉ុន្តែដល់បងប្អូនជួបជាមួយព្រះបន្ទូលព្រះគឺបងប្អូននិយាយថាព្រះមានគុណធំជាងឪពុកម្ដាយខ្ញុំស្រឡាញ់ព្រះជាជាងឪពុកម្ដាយរបស់ខ្ញុំពីព្រោះព្រះអង្គអាចជួយឲ្យខ្ញុំរស់វិញបានឪពុកម្ដាយគ្រាន់តែជួយយើងអប់រំគ្រប់គ្រងឲ្យយើងមានជីវិតក្នុងលោកីយ៍នេះប៉ុន្តែចាក់ចេញពីលោកីយ៍នេះមិនអាចជួយយើងបានទេឡើយមានតែគុណព្រះមួយដែលព្រះអង្គអាចជួយយើងបានដូច្នេះបានជាយើងហ៊ានសន្មតសម្រេចថាគុណព្រះធំជាងមិនមែនមានន័យថាពុកម្ដាយគ្មានគុណដោយអ្នកខ្លះយល់ខុសនោះទេអ្នកខ្លះរៀនដែរយល់ដែរពីបន្ទូលប៉ុន្តែយើងប្រើពាក្យមិនត្រឹមត្រូវយើងថាពុកម្ដាយគ្មានគុណទៅវិញមិនមែនអញ្ចឹងទេពុកម្ដាយគាត់មានគុណណាស់សម្រាប់យើងតែគុណព្រះធំជាងសូមបងប្អូនវិញ្ញាណឲ្យច្បាស់ដើម្បីកុំឲ្យសេចក្តីឆោបបោកពីព្រោះវិញ្ញាណអាក្រក់វាឆោបបោកតាមចាប់នៅចំណុចដែលយើងនិយាយមិនច្បាស់ធ្វើឲ្យយើងទៅមានជាបញ្ហាចំពោះអ្នកដែលចង់ជឿព្រះដែររោគជឿមិនបាន
ពីព្រោះគេថាជឿព្រះទៅអីនៅតែស្អប់ឪពុកម្ដាយវាទៅជាលក្ខណៈមួយដែលខុសឆ្គងទៅវិញអ្នកដែលជឿព្រះមិនដែលស្អប់ឪពុកម្ដាយទេគឺស្រឡាញ់ឪពុកម្ដាយណាស់ទោះបីជាគាត់មិនយល់ដល់ព្រះអង្គម្ចាស់យ៉ាងណាក៏ដោយសេចក្តីស្រឡាញ់ដល់យើងដែលពុះកញ្ជ្រោលនៅក្នុងចិត្តគ្មានអ្នកណាយល់គ្មានអ្នកណាដឹងទេគឺយើងសុខចិត្តស្រក់ទឹកភ្នែកក្នុងសេចក្តីលាក់កំបាំងដែលភ្នែកមនុស្សមិនអាចឃើញពីជំរៅចិត្តសេចក្តីអាកំបាំងដែលយើងមានចំពោះឪពុកម្ដាយដែលមិនទាន់បានទទួលព្រះជាព្រះអង្គសង្គ្រោះចិត្តបងប្អូនក៏មិនខុសពីចិត្តខ្ញុំដែរពីព្រោះជាកំណើតរបស់មនុស្សដែលកើតមកក្នុងលោកនេះត្រូវទទួលការគ្រប់គ្រងពីឪពុកម្ដាយដូច្នោះហើយបានសេចក្តីថាអ្វីដែលធ្វើជំរុញទឹកចិត្តឲ្យយើងស្រឡាញ់ដល់ព្រះអង្គដែលយើងមើលព្រះអង្គអត់ឃើញហើយយើងមានចិត្តស្រឡាញ់ដល់ពោពេញដល់ធំធេងនេះពីព្រោះមានសេចក្តីអាកំបាំងមួយហើយមានឥទ្ធិពលមួយដែលជំរុញទឹកចិត្តយើងឲ្យដឹងជាក់ច្បាស់ថាខ្ញុំស្រឡាញ់ព្រះអស់ពីចិត្តអស់ពីជំរុញចិត្តគឺមានព្រះម្ចាស់តែមួយនៅក្នុងចិត្តដើម្បីបញ្ជាក់ទៅក្នុងពាក្យដែលយើងថាស្រឡាញ់ដល់ព្រះមានព្រះម្ចាស់តែមួយគឺបងប្អូនស្រឡាញ់ព្រះម្ចាស់អស់ពីក្នុងចម្រៅចិត្តហើយតែបើបងប្អូនមានអ្វីផ្សេងទៀតមិនទាន់អស់ទេបើមានព្រះម្ចាស់តែមួយគឺបងប្អូនទុកកន្លែងចិត្តយើងនេះឲ្យព្រះម្ចាស់សោយរាជ្យតែមួយប៉ុណ្ណោះគឺបងប្អូនអស់ពីចិត្តរបស់បងប្អូនជាមួយនឹងព្រះអង្គជីវិតមនុស្សដែលកើតនៅក្នុងលោកីយ៍នេះមុនសម្រេចចិត្តថាស្រឡាញ់ទាល់តែបានឃើញសាច់មែនទេបងប្អូនអ្វីក៏ដោយបើភ្នែកយើងអត់ឃើញយើងអត់ហ៊ានសម្លេចទេចឹងហើយបានស្គាល់ថាមនុស្សអត់ទៅយល់ពីពាក្យថាជឿនេះទេបើបងប្អូនយល់ពាក្យថាជឿនេះទៅបងប្អូនដឹងថាមានអត្ថន័យណាស់ដែលយើងមិនបានឃើញពីយេស៊ូវព្រោះជាពោមួយដ៏ធំធេងដែលមនុស្សបានទទួលដោយយើងមានការចាប់អារម្មណ៍នៅក្នុងដំណើរជីវិតហើយជាសេចក្តីអស្ចារ្យមួយដល់អស់អ្នកជឿព្រះយេស៊ូវអត់ឃើញព្រះអង្គតែបានសម្រេចចិត្តបានសម្រេចចិត្តហើយស្រឡាញ់ដល់ព្រះម្ចាស់ថែមទៀតគឺជាប្រពោមួយធំណាស់ដែលព្រះបន្ទូលព្រះបានបើកសម្ដែងនៅថ្ងៃនេះដូច្នេះចំណងអ្នកដែលជឿព្រះកណៃយើងបានយល់ពីជំនឿយើងចង់បានតែពពកចង់បានពោណាដូច្នេះហើយពេលដែលបងប្អូនបានពោសូមកុំឲ្យភ្លេចព្រះអង្គពីព្រោះអ្នកខ្លះបានពោច្រើនពេកភ្លេចព្រះនោះជាកំហុសមួយដែរមួយបានពោច្រើនភ្លេចព្រះមួយបានពោពីព្រះអត់ដឹងថាព្រះអង្គពីនឹងមិនសូវខុសគ្នាប៉ុន្មានទេប៉ុន្តែម្នាក់ដែលបានទទួលពោពីព្រះអង្គទោះបីជាអ្វីក៏ដោយដែលបានទទួលមកដឹងថាព្រះបានប្រទានមកឲ្យខ្ញុំទោះបីកម្លាំងខ្ញុំចេញយើងហូរឈាមយ៉ាងណាក្តីអ្វីដែលខ្ញុំបានគឺព្រះបានដល់ព្រះពោសម្រាប់ជីវិតខ្ញុំទោះបីខ្ញុំមិនទាន់គ្រប់គ្រាន់ទោះបីខ្ញុំមានភាពខ្វះខាតតែព្រះបានប្រទានពោដល់ជីវិតខ្ញុំនោះហើយជាជំនឿដែលរឹងមាំហើយជាជំនឿដែលឥតពឹងទៅលើភ្នែកដែលយើងបានមើលឃើញ
សេចក្តីអ្វីដែលជាសេចក្តីល្អនឹងកើតមានដល់អ្នកដែលមិនបានពឹងទៅលើការមើលឃើញចំពោះភ្នែកតែពឹងដល់ព្រះបន្ទូលនៃព្រះវិញត្រូវជាមួយនឹងគ្រាដែលយើងកំពុងរស់នៅសពថ្ងៃនេះដែលហៅថាគ្រាព្រះគុណបងប្អូនដឹងទេសពថ្ងៃយើងរស់នៅក្នុងគ្រាព្រះគុណគឺគុណព្រះដែលយើងរស់នៅក្នុងពេលសពថ្ងៃនេះដែលព្រះយេស៊ូវបានធ្វើស្ចប់សពគ្រប់ទាំងអស់ដែលគុណព្រះអង្គដ៏ធំធេងនេះអាចជួយយើងបានដែលយើងកំពុងតែរស់នៅក្នុងគ្រាសពថ្ងៃនេះគឺព្រះបានសម្រេចឲ្យដល់មនុស្សលោកទាំងអស់ទទួលគុណពីព្រះអង្គហើយយើងជឿព្រះមិនតម្រង់ទៅរកតែពោព្រះម្ចាស់មួយមុខនោះទេគឺព្រះពោព្រះនឹងធ្លាក់មកប៉ះយើងនៅក្នុងជីវិតដែលយើងកំពុងតែរស់នៅលើលោកីយ៍សព្វថ្ងៃនេះព្រះពោនៃព្រះគឺជួយទាំងផ្នែករូបកាយទាំងផ្នែកព្រលឹងវិញ្ញាណតែសំខាន់ពោព្រះគឺបដោតទៅខាងផ្នែកព្រលឹងវិញ្ញាណជាជាងផ្នែកខាងរូបកាយពីព្រោះជាបំណងរបស់ផងព្រះម្ចាស់មិនចង់ឲ្យបាត់ព្រលឹងណាមិនចង់ឲ្យព្រលឹងណាដែលខ្សោយជាមួយនឹងព្រះអង្គគឺព្រះម្ចាស់តែងតែកម្លាំងចិត្តឲ្យព្រលឹងនោះមានកម្លាំងនៅក្នុងសេចក្តីជំនឿជាមួយនឹងព្រះដូច្នេះព្រលឹងវិញ្ញាណរបស់ផងយើងកំពុងតែរើបំរាស់ដោយយើងដឹងថាគុណព្រះអាចជួយយើងបានចឹងហើយបងប្អូនកំពុងតែតតាំងជាមួយនឹងអំណាចអូទីនអំណាចដែលគៀបសង្កត់បងប្អូនកំពុងតែរើនៅក្នុងគុណនៃព្រះដែលគុណព្រះអាចជួយយើងបានហើយនៅក្នុងបទគម្ពីរនេះក៏បានសម្ដែងទៀតថាអេពីសូតជំពូក1ខ3បានបើកសម្ដែងថាសូមសរសើរដល់ព្រះដ៏ជាព្រះបិតានៃព្រះយេស៊ូវគ្រីស្ទជាព្រះអង្គម្ចាស់នៃយើងរាល់គ្នាដែលទ្រង់បានប្រទានពរមកយើងក្នុងព្រះគ្រីស្ទដោយគ្រប់ទាំងព្រះពរខាងព្រលឹងវិញ្ញាណនៅឋានដ៏ខ្ពស់ជាបំណងព្រះពោដែលព្រះបានប្រទានឲ្យដល់យើងគ្រប់គ្នាជាពោនៅឋានដ៏ខ្ពស់ដូច្នោះវិញ្ញាណរបស់បងប្អូនដែលបានទទួលពោនៅឋានដ៏ខ្ពស់នេះវិញ្ញាណនេះហើយដែលទៅដល់កន្លែងឋានដ៏ខ្ពស់របស់ផងព្រះអង្គពីព្រោះជាពោដែលនៅក្នុងព្រះអង្គម្ចាស់ព្រះយេស៊ូវដែលយើងបានទទួលជឿព្រះអង្គដោយឥតពឹងនៅលើភ្នែកដែលយើងបានមើលឃើញនោះឡើយគឺយើងពឹងនៅក្នុងសេចក្តីជំនឿដែលព្រះបន្ទូលបានបើកសម្ដែងឡើងព្រះពោដ៏ធំក្នុងជំនឿឥតឃើញសោះជាពោខាងព្រលឹងវិញ្ញាណនៅឋានដ៏ខ្ពស់បើយើងចង់ស្គាល់ពីឋានដ៏ខ្ពស់គឺជាឋានសួគ៌ជានគរព្រះដូច្នេះអ្វីអ្វីសពថ្ងៃដែលយើងមិនបានឃើញនេះត្រូវបានឃើញទល់មុខនឹងមុខដោយសារពោដែលទ្រង់បានផ្ដល់ដល់វិញ្ញាណយើងដ៏ហូរហៀរដល់ពុពេញចឹងហើយបានសេចក្តីថាអ្នកដែលជឿព្រះដែលអាចតតាំងនៅឧបសគ្គបញ្ហាដ៏អស្ចារ្យនេះបានលុះត្រាណាតែពោខាងព្រលឹងវិញ្ញាណដែលបងប្អូនបានទទួលនេះគឺមានសភាពមួយដែលធ្វើបងប្អូនមានលំនឹងនៅក្នុងព្រះអង្គចឹងហើយបងប្អូនហើយបងប្អូនត្រូវចាំព្រះអង្គម្ចាស់ឲ្យពោខាងវិញ្ញាណគឺមកពីឋានដ៏ខ្ពស់មិនមែនជាពោនៅផែនដីទេមិនមែនជាពាក្យរបស់មនុស្សដែលឲ្យពោនោះទេគឺព្រះបានប្រទានពោ
ពីឋានសួគ៌របស់ព្រះអង្គម្ចាស់មកដល់អ្នកដែលជឿព្រះអង្គសូមព្រះអង្គម្ចាស់ពិធីបង